ទៅក្នុងការតាំងពិព័រណ៍នេះគឺយើងបានរៀបចំឡើងជារូបព្រំមុខ4បាទដែលមានក្លោងទ្វារហ្នឹងគឺជាលក្ខណៈបុរាណរបស់យើងគឺយកមកគំរូតាមប្រាសាទដែលមាននៅក្នុងទីរំខេតសៀមរាបជាការពិតណាស់ពីព្រោះថាក្លោងទ្វារនេះគឺឆ្លងបញ្ចាំងឲ្យឃើញអំពីវប្បធម៌និងអរិយធម៌ដ៏រុងរឿងនេះសម័យចក្រភពខ្មែរដ៏រុងរឿងរបស់យើងពីអតីតកាលប៉ុន្តែឈានចូលរហូតមកដល់បច្ចុប្បន្នកាលនេះរបស់យើងកំពុងតែមានការវិវត្តនឹងក៏คล้ายទៅជាសម័យចក្រភពខ្មែរដ៏រុងរឿងដូចគ្នាយ៉ាងណាមិញព្រំមុខ4នេះគឺជាសក្ខីភាពមួយដែលបង្ហាញឲ្យឃើញអំពីចរិតសភាពរៀបសារទុនភ្លុនមិនចេះចណែនឈាននេះនៃជនជាតិខ្មែរពីព្រោះថាព្រំមុខ4មានអត្តន័យទៅដល់ធម៌4ក្រមមេត្តាករុណាមុទិតានិងឧបេក្ខាបាទបាទជាកប៉ុណ្ណាលោករដ្ឋីហើយចំណាប់អារម្មណ៍មួយទៀតសម្រាប់លោកខ្ញុំផ្ទាល់ឃើញថានៅតាមក្លោងទ្វារបន្ទាប់ពីយើងមានរូបចម្លាក់នៃប្រាសាទបាយ័នហើយយើងក៏មានដាក់បង្ហាញជូននៅផ្ទាំងរូបភាពដែលយើងបានផ្ដិតយកពីតាមសិលាចារឹកនៅតាមប្រាសាទនានាដើម្បីដាក់បង្ហាញឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះបានយល់ដឹងនិងក៏បានជ្រាបនៅពីក្បូរក្បាច់រចនាដែលមាននៅលើចម្លាក់ប្រាសាទធ្វើឲ្យបាត់តាគាត់មិនទាន់មានឱកាសដើម្បីទៅទស្សនាផ្ទាល់ក៏យើងបានបង្ហាញជូនតាមរយៈរូបភាពនៅទីនេះផ្ទាល់តែម្ដងការតាំងពិព័រណ៍អាស៊ានដែលប្រមូលធ្វើឡើងនៅទីក្រុងកោះពេជ្រនៅក្នុងរាជធានីភ្នំពេញផ្ទាល់នេះក៏ឆ្លុះបញ្ចាំងឲ្យឃើញអំពីភាពរីកចម្រើននៃប្រជាជាតិកម្ពុជារបស់យើងពីព្រោះថាកំណើនប្រជាជនក៏ដូចជាកំណើនជីវភាពកាន់តែមានការកើនឡើងអញ្ចឹងម្ល៉េះហើយត្រូវតែមានទីក្រុងរណបហើយដែលទីក្រុងរណបទៀតសោតនេះក៏សង្កត់តែជាទីក្រុងរណបដែលមានសោភ័ណភាពស្រស់ស្អាតមែនទែនជាក់ស្ដែងដូចជាទីក្រុងកោះពេជ្រនេះអាចមានវិសាលភាពធំធេងក្នុងសក្តានុពលអាចធ្វើនៅពិធីធំៗនិងទទួលភ្ញៀវជាតិនិងអន្តរជាតិច្រើនពាន់អ្នកថែមទៀតផងបាទបាទមិនត្រឹមតែសម្រាប់ការអភិវឌ្ឍនៅតាមទីក្រុងរណបដូចជាទីក្រុងកោះពេជ្រដល់ជាទីក្រុងដ៏អស្ចារ្យនេះទេបាទសូម្បីតែការទីសម្រួលចរាចរណ៍នៅតាមដងផ្លូវរបស់យើងក៏មានការស្រួលច្រើនជាងមុនដែរលោករដ្ឋីពីព្រោះថាពីមុនយើងមានការកកស្ទះហើយនៅពេលដែលយើងបានសម្ពោធនៅសមិទ្ធផលថ្មីថ្មីដូចជាស្ពានអាកាសទី1ឥឡូវនេះយើងកំពុងតែគម្រោងនឹងសាងសង់នៅស្ពានអាកាសទី2ជាបន្តទៀតបាទនៅឯពេលលោកសង់បាទហើយនឹងមានជាបន្តទៀតទៅទៀតយើងមានស្ពានជួយចង្វាផ្លោះដែរបន្តពីស្ពានព្រះមនីវងផ្លោះហើយយើងនឹងស្ពានមួយទៀតឆ្លងនៅតែខ្មៅបាទពីព្រោះថាឥឡូវនេះតាមផ្លូវជាតិលេខ 6A នេះយើងកំពុងតែធ្វើការពង្រីកផ្លូវឲ្យធំជាមុនសិនបាទបន្តមកយើងនឹងធ្វើការសាងសង់ស្ពានជ្រោយចង្វាផ្លោះជាបន្តទៀតពីព្រោះថាបើសិនជាយើងធ្វើស្ពានមុនការធ្វើដំណើររបស់បងប្អូននៅតែចង្អៀតបាទអញ្ចឹងយើងពង្រីកផ្លូវឲ្យបានធំមុនទៅគឺយើងបន្តជាមួយនឹងស្ពានផ្លោះជាបន្តទៅទៀតដែរការពិតណាស់ពីព្រោះថាឥឡូវយើងឆ្លងទៅលាសឹងតែលែងប្រើត្រូវការប្រើប្រាស់ទូកដឬក៏សាឡាងអីទៀតទេលោករិទ្ធយើងមានស្ពានប្រែកក្តាមប្រែកតមាក់បាទស្ពានយើងនៅប្រែកភ្នៅបាទហើយខាងមុខឆាប់ឆាប់នេះយើងនឹងបានឃើញបាទនៅស្ពានឆ្លងទន្លេអ្នកលឿងមួយទៀតបាទបាទខ្ញុំបានឃើញគំរូឲ្យលោកលេតធីឃើញថាសម្រាប់ស្ពានឆ្លងទៅអ្នកលៀងនេះគឺគំរូនៃប្លង់គឺថាស្រស់ស្អាតមែនទែននេះគឺជាសមិទ្ធផលថ្មីមួយទៀតដែលនឹងកើតមាននៅក្នុងព្រះរាជាចក្រអច្ឆរិយៈរបស់យើងនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទហើយជាថ្មីម្ដងទៀតនេះខ្ញុំបាទក៏សូមជម្រាបជូនបងប្អូនជនរួមជាតិបានជាផងដែរថានេះគឺជាព្រឹត្តិការណ៍នៃការតាំងពិព័រណ៍អាស៊ាន10ប្រទេសដែលប្រារព្ធធ្វើឡើងនៅទីក្រុងកោះពេជ្រនៃប្រជាជាតិកម្ពុជារបស់យើងនេះហើយពេលវេលាអាត្មានេះឃើញថាព្រះសូរិយាកំពុងតែទន្ទាបបាទហៀបអស់និងហៀបអស់រស្មីហើយបាទហើយក្រុមតន្ត្រីករក៏ដូចជាសិល្បករបកានីនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈកំពុងតែរៀបចំខ្លួនដើម្បីសម្ដែងផ្ដល់ជូនទៅដល់ភ្ញៀវជាតិនិងអន្តរជាតិបានទស្សនានៅទស្សនីយភាពគួរជាទីដក់ចិត្តដិតអារម្មណ៍ពីព្រោះថាការឆ្លុះបញ្ចាំងតាមរយៈសិល្បៈវប្បធម៌នេះហើយដែលយើងអាចសម្ដែងឲ្យបរទេសគេបានឃើញអំពីអាយុកាលអំពីប្រពៃណីទំនៀមទម្លាប់ដ៏ល្អផូរផង់នៃប្រជាជាតិខ្មែររបស់យើងផងដែរបាទហើយឃើញថាសម្រាប់គណៈពេលនេះសម្រាប់ឯកឧត្តមលោកជំទាវលោកឧកញ៉ាអ្នកឧកញ៉ាលោកជំទាវលោកលោកសេនាកញ្ញាដែលជាភ្ញៀវកិត្តិយសទាំងអស់បាទកំពុងតែដំណើរមកចូលមកតុកដើម្បីប្រារព្ធនៅកម្មវិធីរបស់យើងហើយហើយឃើញថាប្រទេសជាច្រើនដែលក្នុងនោះរួមមានប្រទេសអាស៊ានទាំង10នេះក៏មានសមាជិកអាស៊ានចូលរួមច្រើនមែនទែនសម្រាប់នៅក្នុងការរៀបចំនៅក្នុងថ្ងៃនេះនៅក្នុងថ្ងៃតាមរយៈរូបភាពដូចបងប្អូនជនរួមជាតិបានឃើញហើយយើងមានការអញ្ជើញចូលរួមពីសំណាក់ឥស្សរជនឆ្នើមថ្នាក់ជាតិបាទជាច្រើនអ្នកដែលបានចូលរួមនៅក្នុង
ngay chia pro vật sản này cả tăng people ASEAN đi phong đại đã mạnh mẽ như dương khơi nơi vật miền nó bao lục chấm tiêu man sầm on ở bạn nhiều rằng tây bắc chạm ca này bắc chiến chạm công bắc chiến bao dương cơ chế vật miền nó bao ai đầm ở bạn nhiều rằng tây dâm chai ly hay nông miền thân ạ isa chun nạ chiết chanam chỉ tràn rụt tiền bạn đại bàn châu rùm được không đo vị sai vị sáng đi phong đại បាទហើយសម្រាប់កម្មវិធីរបស់យើងនៅពេលដែលភ្ញៀវកិត្តិយសបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីរបស់យើងឃើញថាភ្ញៀវកិត្តិយសក៏ដូចជាលោកសេននិងកញ្ញាដែលកំពុងតែទស្សនានៅតាមកញ្ចក់ទូរទស្សន៍ប្រកាសជាផ្ឆ្ងល់តើតាហេតុអ្វីបានជាភ្ញៀវគ្រប់រូបគួរគាត់ចូលរួមមកមានបំពាក់ជាមួយនឹងក្រមាបាទនេះគឺជាកាដូអនុស្សាវរីយ៍ដែលកម្មវិធីរបស់យើងរៀបចំជូនជាអតសញ្ញាណមួយនៃប្រទេសកម្ពុជារបស់យើងពីព្រោះថាប
มันข้อปีประวัตในรถเตกูเด้บ่าวิปุธารถเตกูขมายรบยืนมีอายุกาเชียงปีปอนชนะมหาลกฤตบ่าในฉะนั้นกรมานรถเตกูนี่คือการดำเนินคดีบ่าบ่าให้นี่คือจีตัดสัญญาณมวยได้โซ่มันจะไอ้เคยท่าสำหรับกรมานี้ก็จีตัดสัญญาณมวยบางไฮยังปีสนาได้ระบบโกนขมายระบบยืงได้เมียนตั้งปีบรมบราณอยู่ลงนำมาให้มาบรรโตแล้วหุ่นมาดอสับไงนี่คือในแต่เมียนได้จะรูปเพียบตามระยะกันเจาะตุดตัวบอมโอนจุนมเชียดบานแต่สนาเคยนี่คือจีตัดเพียบดอประเพยมวยในการรีบจอมในการตั้งปีปออาเซียนได้ขนมในเมียนการโจรวมปีอาเซียนดอกโปรตีบาดได้นี่คือชีกันเจาะฉลองบรรจงมวยไอเคยท่าปริเชนจากกองบัญชีระบายืงบาดก็กำปุ้งแต่เมียนกาวิวอดในชินตะรกวัฒนาพิบมวยในขนมเปลฉับฉับวิปรุธาไอเลนี่ประเทศระบายืงเมียนสกสันติพิบเมียนสเทระพิบนโยบายกรอมนโยบายชนะชนะระบอเรียรัฐาพิบาลนั่งนโยบายบางจมหอเชิงเมฆเกิดหาพัดดอลเอากาตัดดอลวินิยุกินบาดบ่าได้เชื่อมาปีกรุปรติมาปีบรรดาจนเจี๊ยบเซมเซนได้ยื่งมันเรื่องอังเจียซาเต้บ่านี้ให้กิจออกการมวยสำหรับปัจจุบันรถขมายระบายยื่งเจี๊ยบเซกโกนขมายยื่งเมียนกลางเงียบเวอร์หลงเรนนะบ่าขณะเมียนกลางเงียบเวอร์เมียนออกการตั้งแต่ตัวบ้านประจำโนบ่านี้ให้นั่งเมียนออกการบรรโตที่คือกำนันชีวภิมบ่าคนนะให้สำหรับการวิธีระบายยื่งคือโลเซนในกันยาพิวกิจอยู่ตั้งอ่อได้บ้านเชื่อมตินิปตัวก็โดยจีกบงแต่ตัวสนานตามกันเจาะตัวตัวนักบ้านจูบในมหาประตักกาดอกจามุ้ยได้การวิธีระบายยื่งเรียบจอมเป็นบันเต็งนี้ให้เคลื่อนท่าสำหรับขณะเป็นนี้บักรมดนตรีได้มองปีปอสลาภูมินวิจิตรศิลปะบางกำปองแต่ประกุมดำใบกำดอปายากาดอสไซมโนรุมนี่ดอกพิเศษเกตอยู่ต่างอ๋อให้ในเรตรีเยื่อในเมียนกาโจรวมปีศิลปะก้อศิลปะการนี้เชียร์ปีเซนเมียนกาสมัยรวมคะแนนในประวัติเรื่องเปรียบโบราณระบบยื่อพองในบ้านเอาไว้แต่ยังกูกอดสมกอจังเฮนทายังเมียนนวัตเมียนระบบพิเศษอันตรายจิตจรานให้ตามระยะการรีบจำระบบกระทรวงเทศจรโดยเจ้าสหการโจรวมมาชิมวยหนึ่งแกนิยกทานวิสุทธิ์ในตุกบายอนหนึ่งกระทรวงปปทหนึ่งวิจิตรศิลปะยังมารีบชอมเนปเตียงแต่สนิยเพียบได้ฉลองบรรจงไอเคยยมปีประวัติศาสตร์ขมายไอเคยยมปีอารยทอไอเคยยมปีประเพณีตุ่มเดียมตุ่มลอบดอลอโพพองบาดเกินท่าบันเตียนนี้ยังนมีนกรรมวิธีจิตราเตียนโดยใช้หายตามระยะกระจอกตุ้ตัวบายอนก็ส่งคำท่าสมบองโปนต่างอ้อบาดเมตารองจำแต่สนาเป้บันเตียนนี้นมีนเตียงแต่สนิยเพียบลอโลจิตราได้จิตีโกยกลนแต่สนาขนมเปลือกขังมุกไอเลนนี่เกินท่ากรมดนตรีกรบายอนบ่ายเมื่อเลิกนะบ้านกำลังยังบ้านจับจูนบอมโอนเจเนตเทศนาให้มานะฮะกำปองแต่รีบจอมบาดซ้อมในบัดเพลงจีกรมบาดวิบูธาอันนี้จีกาประกุมดาวมีนอุปกรณ์เพลงชายนะลูกเด็ดนะมีนแต่งอุปกรณ์เพลงโบราณบอกมาเยื่อกับมีนเพลงอุปกรณ์เพลงบอกประจำประเทศกับมีนได้บาดไอสำหรับกาประกุมมันตรัยคือสัตว์สังตาจีลูกครูเนี่ยครูในศาลาวิจิตรศิลปะคือบานสหการคณิโชรวมดับใบบังการในมหาพฤติการดอกจานในขนมเดตรายนี้จูนดาวลงละเซนในกันยาพิวเกตโยตังออดายกับปงแต่ตัวสนาบอมโอนปริมตุรัสกิจนจิตีกรุบนี่คือเจอทั้งไงเจอประวัติศาสตร์มวยเตี๋ยหายบานสำหรับประชินจากกองประชีระบายยื่นบรรทออปีกันรอมาทำไมนี่ยื่นบานเพื่อในเอาไว้ได้ชีพปฏิกาชีพประวัติศาสตร์นอมในกิจยุทธ์นอมในมหาหมกมอดสำหรับประเทศบ่อยเยอะนู้นจะแสดงโดยจะยืมเงินอาเกียสันติเพียบ
កម្រិតណាដែលយើងអាចទទួលបាននៅកិច្ចប្រជុំជាថ្នាក់សកលយើងមានការអញ្ជើញមកទស្សនកិច្ចរបស់លោកស្រី Hillary Clinton បាទអគ្គលេខាធិការនៃអង្គការសហប្រជាជាតិបានគុយមូនបាទក៏បានអញ្ជើញមកទស្សនកិច្ចនៅប្រជាជាតិកម្ពុជារបស់យើងហើយតាមរយៈនេះផងដែរយើងបានបង្ហាញឲ្យឃើញអំពីវិសាលភាពនិងភាពរីកចម្រើនអំពីស្ថិរភាពនយោបាយអំពីជីវភាពរបស់ប្រជាពលរដ្ឋរបស់យើងយើងម្ល៉េះហើយនៅពេលដែលអន្តរជាតិគេបានមកដល់ប្រទេសរបស់យើងគេប្រកាសជាផ្លៃភ្នែកផ្លៃអារម្មណ៍ពីព្រោះពេលខ្លះគេអាចនឹងនឹកស្មានមិនដល់ថាប្រទេសរបស់យើងលោករិទ្ធរីកចម្រើនដល់សន្តិសុខបែបនេះតែក្នុងរយៈពេល30ឆ្នាំតែក៏ប៉ុណ្ណោះបាទពីព្រោះយើងផ្ដើមចេញមកពីឆ្នាំ0បាទពីចំណុច0បាទហើយខ្ញុំបានសង្កេតឃើញថាដោយដែលលោករិទ្ធីបានជម្រាបជូនថានៅក្រោយពេលដែលយើងបានសម្ពោធនៅអាគារសន្តិភាពរួចមកឃើញថាយើងបានទទួលនៅសុទ្ធសឹងតែជាមេដឹកនាំកំពូលកំពូលនៅលើពិភពលោកបាទចូលមកទស្សនកិច្ចនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងហើយសម្រាប់ថ្ងៃនេះផ្ទាល់យើងក៏បានចូលរួមបាទសម្រាប់អាស៊ានដែលមាន10ប្រទេសហើយនឹងបានចូលរួមបង្កើតនៅមហាព្រឹត្តិការណ៍នៅក្នុងរាត្រីនេះដែលមានឈ្មោះថាអាស៊ានពិភពអច្ឆរិយៈនិងជីវៈចម្រុះបាទនេះគឺជារូបភាពនៃសិល្បករកំពុងតែអាលបងណាអមមុនពេលការសម្ដែងមែនទែនឈានចូលមកដល់បាទហើយវងភ្លេងនេះគេថាមានការចូលរួមនៅឧបករណ៍ភ្លេងជាច្រើនមានទាំងឧបករណ៍ភ្លេងបុរាណនិងឧបករណ៍ប្រចាំប្រទេសបូកចូលរួមគ្នាបាទសម្ដែងរួមគ្នាជាក្រុមធំតែម្ដងរាយនៅកញ្ញាជាទីគោរពនេះគឺជាទស្សនវិជ្ជារួមនៃបរិវេណនៃទីក្រុងកោះពេជ្រដែលជាឱកាសមួយនៃការប្រពំនៃពិធីតាំងពិព័រណ៍អាស៊ាន10ប្រទេសដែលនេះគឺជាមុខមាត់ថ្មីមួយទៀតសម្រាប់ប្រជាជាតិកម្ពុជារបស់យើងដែលមានឱកាសបានចូលរួមបង្ហាញនៅសក្តានុពលភាពនិងវិសាលភាពអ្វីដែលរដ្ឋាភិបាលគឺបង្ហាញឲ្យអន្តរជាតិបានឃើញអំពីសុខសវត្ថិភាពនិងស្ថិរភាពនយោបាយនៃប្រជាជាតិកម្ពុជានៅពេលបច្ចុប្បន្នយើងសង្កេតឃើញថាវត្តមានរបស់ថ្នាក់ដឹកនាំនៅក្នុងជួររដ្ឋាភិបាលនៃប្រជាជាតិកម្ពុជារបស់យើងកំពុងតែធ្វើដំណើរមកដល់បាទជាច្រើនហើយភ្ញៀវអន្តរជាតិដូចដែលអស់លោកកញ្ញាបានឃើញនៅទិដ្ឋភាពនៃបរិវេណនៃទីក្រុងកោះពេជ្រជាប់នឹងមាត់ទន្លេនេះបាទមានចំនួនច្រើនដែលយើងអាចនិយាយបានថារហូតទៅដល់រាប់ពាន់អ្នកឯណោះបាទThank you.
ជាថ្មីម្ដងទៀតនេះខ្ញុំបាទសូមជម្រាបជូនប្រិមត្តទូរទស្សនិកជនរបស់បងប្អូនជនរួមជាតិដែលកំពុងតែទស្សនាបានជាថានេះគឺជាការតាំងពិព័រអាស៊ានដែលប្រពន្ធធ្វើឡើងនៅក្នុងទីក្រុងកោះពេជ្រនៃរាជធានីភ្នំពេញរបស់យើងហើយដែលមានការចូលរួមពី10ប្រទេសនៅក្នុងនោះប្រទេសប្រ៊ុយណេមានប្រាំមួយក្រុមហ៊ុនដែលបានចូលរួម នឹងមានការតាំងពិព័រចំនួន7បូតបាទគឺ7ស្តង់បាទប្រជានិចកម្ពុជាដែលជាប្រជានិចអច្ឆរិយៈនៃយើងមានការចូលរួមពីក្រុមហ៊ុនចំនួន68ក្រុមហ៊ុននិង83ស្តង់ប្រទេសឥណ្ឌូនេស៊ីមានការអញ្ជើញចូលរួម54ក្រុមហ៊ុននិងការដាក់តាំងពិព័រចំនួន71ស្តង់ ប្រទេសឡាវមានការចូលរួម4ក្រុមហ៊ុននិងមាន4ស្តង់ប្រទេសម៉ាឡេស៊ីមានការចូលរួមពីក្រុមហ៊ុនច្រើនបាទឬមានរហូតដល់ចំនួន54ក្រុមហ៊ុនដែលអញ្ជើញមកពីប្រទេសម៉ាឡេស៊ីហើយនៅក្នុងនោះបានតាំងបញ្ឈរនៅផលិតផលក៏ដូចជាក្រុមហ៊ុនរបស់ខ្លួននោះចំនួន63ស្តង់ ហើយសម្រាប់ប្រទេសមីយ៉ាន់ម៉ាគឺមានក្រុមហ៊ុនចំនួន 3 ដែលចូលរួមនៅក្នុងការដាក់បង្ហាញនៅផលិតផលដំណាំប្រទេសរបស់ខ្លួនបាទចំនួន 3 ស្តង់ប្រទេសហ្វីលីពីនគឺមាន 4 ក្រុមហ៊ុនដែលចូលរួមចំនួន 19 ស្តង់ប្រទេសសិង្ហបុរីគឺមានក្រុមហ៊ុនចំនួន 31 និងមាន booth សម្រាប់លក់គឺចំនួន 37 ប្រទេសថៃឡែនគឺមាន 91 ក្រុមហ៊ុននិងស្តង់លក់ចំនួន 101 ប្រទេសវៀតណាមមានក្រុមហ៊ុនចំនួន 37 និងស្តង់លក់ 42 ស្តង់បាទហើយសម្រាប់អ្នកសហការជាមួយនឹងកម្មវិធីរបស់យើងជាច្រើនទៀតគឺមានចំនួន 28 ស្តង់បាទដែលមានសំទោសបាទគឺមាន 28 ក្រុមហ៊ុននិង 77 ស្តង់ គឺសរុបទាំងអស់គឺមាន 380 ក្រុមហ៊ុននិងមានស្តង់ចំនួន 512 បាទហើយនៅក្នុងរាត្រីដ៏អស្ចារ្យនៅថ្ងៃនេះគឺយើងក៏មានការចូលរួមពីស្ថានីយ៍ទូរទស្សន៍បាទអន្តរជាតិចំនួន 6 ក៏បានមកចូលរួមផ្តិតយកនៅរូបភាពមហាព្រឹត្តិការណ៍នៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងនេះផងដែរ
ជាថ្មីម្ដងទៀតនេះខ្ញុំបាទសូមធ្វើការជម្រាបជូនទៅដល់បងប្អូនជនរួមជាតិដែលកំពុងតែទស្សនានៅការផ្សាយផ្ទាល់ពីអគ្គនាយកដ្ឋានវិទ្យុនៅទទួលបាយ៉នចេញពីទីក្រុងកោះពេជ្រនៅរាជធានីភ្នំពេញរបស់យើងនេះគឺជាវេទិកាទេសចរអាស៊ានឆ្នាំ2011ដែលគឺជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រមួយដែលបានបង្ហាញឲ្យអន្តរជាតិបាន ឃើញនៅមុខមាត់ថ្មីនៅសក្តានុពលភាពគឺជាសុខសวัสดิភាពនយោបាយនៃប្រជានាចក្រកម្ពុជាប្រជានាចក្រអច្ឆរិយៈនៃយើងបន្តទៀតនេះផងដែរវេទិកាទេសចរអាស៊ានឆ្នាំ2011ក៏បានការអញ្ជើញចូលរួមក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកយុវរដ្ឋមន្ត្រីនៃប្រជានាចក្រកម្ពុជានៅលោកជំទាវបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន តាមរយៈរូបភាពដែលបានបង្ហាញជូនទៅដល់បងប្អូនជនរួមជាតិកំពុងតែទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍បាយ៉នយើងទាំងអស់គ្នាប្រកាសជាបានឃើញយ៉ាងច្បាស់នូវវត្តមានរបស់ភ្ញៀវអន្តរជាតិក៏ដូចជាថ្នាក់ដឹកនាំនៃអន្តរជាតិជាច្រើនរូបដែលបានចូលរួមនៅក្នុងកម្មវិធី ការតាំងពីពណ៌អាស៊ាននៅក្នុងប្រជានាចក្រកម្ពុជានៃយើងដែលនេះហើយគឺជាកញ្ចក់មួយឆ្លុះបញ្ចាំងឲ្យឃើញអំពីការតស៊ូស្គាល់និងឲ្យឃើញអំពីភាពរីកចម្រើនដែលយើងកំពុងតែធ្វើដំណើរទៅមុខដោយឥតឈប់ឈរក្រោមមេគានិងគោលនយោបាយដ៏ត្រឹមត្រូវនៃរដ្ឋាភិបាលនៃប្រជានាចក្រកម្ពុជារបស់យើងដែលបាននឹងកំពុងនាំនាវាកម្ពុជាឆ្ពោះទៅរកត្រើយសុភមង្គលនិងអនាគតដ៏រុងរឿងក្នុងពេលដ៏ឆាប់ខាងមុខនេះ សូមជម្រាបជូនទៅដល់បងប្អូនជនរួមជាតិដែលកំពុងទស្សនាបានជ្រាបផងដែរថានៅវេលាម៉ោង 18:30 គឺជាដំណើរការអញ្ជើញមកដល់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជានាចក្រកម្ពុជានៅលោកជំទាវបណ្ឌិតប៊ុនរ៉េនីហ៊ុនសែនបាទហើយយើងទាំងអស់គ្នាក៏បានឃើញដែរនៅដំណើរមកដល់របស់អាយដាមឧបនាយករដ្ឋមន្ត្រីសខេង រដ្ឋមន្ត្រីនៃក្រសួងមហាផ្ទៃក៏បានអញ្ជើញមកដល់រួមជាមួយនឹងលោកជំទាវផងដែរលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីសម្រាប់គណៈពេលនេះលោកអ្នកកំពុងតែទស្សនាការផ្សាយផ្ទាល់ពីអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័ននៅក្នុងកម្មវិធី ត្រីទេសចរអាស៊ានបាទហើយសម្រាប់កម្មវិធីរបស់យើងខ្ញុំបាទក៏សូមជម្រាបជូនផងដែរថាប្រទេសជាតិកម្ពុជាគឺធ្លាប់បានធ្វើជាម្ចាស់ផ្ទះបាទនៅក្នុងកម្មវិធី ASEAN Tourism Forum បាទម្ដងរួចមកហើយនៅក្នុងឆ្នាំ 2003 ឆ្នាំនេះឆ្នាំ 2010 ព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈបានរៀបចំនៅកម្មវិធីនេះសារជាថ្មីម្ដងទៀតដើម្បីចូលរួមអបអរសាទរខួបទី 30 នៅក្នុងកម្មវិធី ASEAN ដែលមានចំណងជើងថាអាស៊ានពិភពអច្ឆរិយៈនិងជីវៈចម្រុះ
ប់បីយើងគួររំលឹកផងដែរថានេះគឺជាឆ្នាំទី32នៃឆ្នាំ0មានន័យថាក្រោយថ្ងៃ7មករា1979រហូតមកដល់បច្ចុប្បន្នកាលនេះគឺមានអាយុកាល32ឆ្នាំអ្វីដែលជាការរីកចម្រើនអ្វីដែលជាការវិវត្តធ្វើឲ្យប្រជាជននៅលើពិភពលោកមានការកត់សម្គាល់យ៉ាងខ្លាំងនៅភាពរីកចម្រើននៅគោលនយោបាយដ៏ត្រឹមត្រូវរបស់ថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជារបស់យើងជាការពិតយើងទាំងអស់គ្នាគួរតែចងចាំនឹងអ្វីដែលរឹតតែពិសេសដែលកូនខ្មែរគ្រប់រូបត្រូវតែចាំគឺថាអ្វីអ្វីដែលយើងមានដូចមកដល់សពថ្ងៃគឺដោយសារយើងមានថ្ងៃ7មករាទើបយើងមានអ្វីអ្វីដូចថ្ងៃនេះនយោបាយឈ្នះឈ្នះរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបាននាំឲ្យប្រជាជាតិខ្មែររស់នៅក្នុងធ្លុងតែមួយរស់នៅក្រោមមេឃតែមួយខ្មែរគ្មានប្រកាន់វណ្ណៈពូជសាសន៍ខ្មែរគ្មានប្រកាន់ពណ៌សម្បុរខ្មែរគ្មានការបែងចែកគឺខ្មែរតែមួយខ្មែររស់នៅក្នុងប្រទេសតែមួយខ្មែរគឺស្រឡាញ់ខ្មែរទាំងអស់នេះហើយគឺជាសក្ខីកម្មមួយដែលបង្ហាញឲ្យឃើញអំពីភាពវៀងវៃប្រកបដោយឧត្តមគតិនៃថ្នាក់ដឹកនាំដែលបានដឹកនាំប្រទេសឈានមកដល់ដំណាក់កាលមួយដែលយើងទាំងអស់គ្នាពិតជាមានអារម្មណ៍សប្បាយរំភើបរីករាយដែលទទួលបាននៅថ្នាក់ដឹកនាំមួយរូបដែលប្រកបទៅដោយគតិបណ្ឌិតនិងបានប្រសិទ្ធឡើងនៅសមិទ្ធផលជាច្រើនជូនជាតិមាតុភូមិអ្វីដែលរឹតតែពិសេសទៅទៀតនោះគឺសុខសวัสดิភាពដែលប្រជាពលរដ្ឋខ្មែររបស់យើងអាចធ្វើដំណើរបានគ្រប់ច្រកល្ហកទូទាំងប្រទេសបាទហើយអស់លោកសេននិងកញ្ញាបានឃើញហើយអំបញ្ញមិញនេះគឺជាវត្តមានរបស់លោកជំទាវហ៊ុនម៉ាណាអគ្គនាយិកានៃអគ្គនាយកដ្ឋានវិទ្យុនិងទូទួលបាយ័នយើងទាំងអស់គ្នាពិតជាបានដឹងយ៉ាងច្បាស់វិស័យទេសចរគឺជាវិស័យអន្តរជាតិមួយនៅក្នុងចំណោមវិស័យអន្តរជាតិដទៃផ្សេងទៀតនៅក្នុងនៃពង្រឹងនិងពលឿនខឿនសេដ្ឋកិច្ចជាតិយ៉ាងណាមិញវិស័យទេសចរនៃប្រជាជាតិកម្ពុជារបស់យើងគឺជាទេសចរធម្មជាតិនិងវប្បធម៌បើយើងនិយាយអំពីវប្បធម៌គឺជាអំណោយទានមួយដ៏មានសារៈសំខាន់បំផុតនៃប្រជាជាតិកម្ពុជារបស់យើងយើងមានប្រាង្គប្រាសាទរាប់ពាន់ប្រាសាទដែលរាយពាសពេញផ្ទៃប្រទេសដែលនេះគឺជាភាពទាក់ទាញមួយយ៉ាងខ្លាំងសម្រាប់
ភ្ញៀវទេសចរអន្តរជាតិដែលតែងតែនឹកស្រមៃនឹងបានចង់ឃើញចង់ពណ៌ចង់កាន់ផ្ទាំងសិលានៃប្រាង្គប្រាសាទដែលជាស្ថាបត្យកម្មល្អឯកគ្មានពីរនៃប្រជាណាចក្រកម្ពុជារបស់យើងក៏បីយើងគួររំលឹកផងដែរនៅក្នុងឆ្នាំ1992ប្រាសាទអង្គរវត្តត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោករូបីនៃមនុស្សជាតិលុះក្រោយមកទៀតយើងបានដាក់បញ្ចូលនៅរបាំប្រជាទ្រពឬរបាំក្បាច់បុរាណខ្មែរទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកបន្ទាប់មកទៀតយើងក៏បានបញ្ចូលនៅល្ខោនស្រមោលស្បែកធំដែលជាសម្បត្តិបេតិកភណ្ឌជាតិឲ្យคล้ายទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកនឹងចុងក្រោយយើងក៏បានដាក់បញ្ចូលនៅប្រាង្គប្រាសាទព្រះវិហារដែលបានសាងសង់នៅលើកំពូលភ្នំកម្ពស់ប្រមាណជាជាង600ម៉ែត្រคล้ายទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកដែលទាំងអស់នេះសុទ្ធសឹងតែជាសមិទ្ធផលជាប្រវត្តិសាស្ត្រដែលនាំមកនៅកិត្តិយសសម្រាប់យើងទាំងអស់គ្នាដែលជាកូនខ្មែរក្រោមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយឧត្តមគតិបណ្ឌិតនៃប្រមុខរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជានៃយើងថ្ងៃនេះប្រជាណាចក្រកម្ពុជារបស់យើងក៏បានទទួលស្វាគមន៍នៅទិវាជាប្រវត្តិសាស្ត្រនៃការប្ររូបធ្វើឡើងនៅការតាំងពិព័រណ៍អាស៊ានមួយដែលមានការចូលរួមពីអាស៊ានទាំង10ប្រទេសដែលយើងមានឱកាសនឹងប្ររូបធ្វើនៅពិធីធំធំជាច្រើនដោយដែលរយៈកាលកន្លងមកបងប្អូនជនរួមជាតិបានជ្រាបរួចមកហើយយើងមានអាគារមិត្តភាពយើងមានអាគារសន្តិភាពដែលមានវិសាលភាពនិងទំហំអាចទទួលបាននៅកិច្ចប្រជុំធំធំថ្នាក់កំពូលអាស៊ានថ្នាក់កំពូលក្នុងតំបន់ក៏ដូចជាក្នុងសកលលោកផងដែរយើងមានការអញ្ជើញចូលរួមធ្វើទស្សនកិច្ចពីប្រមុខថ្នាក់ដឹកនាំដ៏ល្បីនៅក្នុងសកលលោកមានដូចជាលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមូនលោកស្រីហឺរលីឃ្លីនតុនរដ្ឋមន្ត្រីក្រសួងការបរទេសនៃសហរដ្ឋអាមេរិកដែលទាំងអស់នេះគឺជាកញ្ចក់ឆ្លុះបញ្ចាំងឲ្យឃើញអំពីការទទួលស្គាល់និងការយកចិត្តទុកដាក់ដោយបានឃើញនៅមុខមាត់ថ្មីនៃប្រជាជាតិកម្ពុជារបស់យើងហើយដែលយើងគួរតែចងចាំទៅរកអតីតកាលផងដែរថាក្រោយថ្ងៃរំដោះ7មករា1979រាជធានីភ្នំពេញដែលជាបេះដូងនៃប្រជាណាចក្រកម្ពុជារបស់យើងមានចំនួនមនុស្សត្រឹមតែ70នាក់បច្ចុប្បន្នភាព79/2011ប្រជាជនប្រមាណជាជាង2លាននាក់ដែលកំពុងតែរស់នៅក្នុងរាជធានីភ្នំពេញប្រកបដោយជីវភាពធូរធារទឹកមុខស្នាមញញឹមលែងភ័យលែងព្រួយលែងមានការរត់គេចវេះពីគ្រាប់កំភ្លើងគ្រាប់ផ្លោសង្គ្រាមត្រូវបានបញ្ចប់ខ្មែររស់នៅក្នុងក្រោមមេឃសន្តិភាពនេះហើយជាវឌ្ឍនភាពអតីតកាលនៃចក្រភពខ្មែរដ៏រុងរឿងកំពុងតែបានប្រែក្លាយបញ្ចេញរូបរាងសម្រាប់ប្រជាជាតិកម្ពុជានៅពេលបច្ចុប្បន្នភាពនេះបាទគឺថាសម្រាប់ខណៈពេលនេះគឺសូរិយារៀបអស់សងគត់ទៅហើយហើយពន្លឺព្រះអាទិត្យក៏ចាប់បានអស់ដែរហើយគឺថាខ្យល់អាកាសបាទជំនោរដ៏ត្រជាក់បាទកំពុងតែកម្ដរបរិយាកាសនៅក្នុងការប្រគប់ប្រតិវិទេសចរអាស៊ានខួបទី30ប្រកបដោយសេចក្តីសោមនស្សរីករាយបាទជួបជុំជាមួយនឹងសមាជិកអាស៊ានទាំង10ប្រទេសហើយបន្តិចទៀតនេះលោកសីអ្នកនាងកញ្ញាប្រិមិត្តទូរទស្សនិកជនទាំងអស់នៅបានជួបនៅមហាព្រឹត្តិការណ៍ដ៏អស្ចារ្យដែលយើងនឹងរៀបចំនៅទីក្រុងកោះពេជ្រក្រោមអធិបតីដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាហើយខ្ញុំបាទលោកដេឡូសិនកញ្ញាបានទស្សនានៅតាមកញ្ចក់ទូរទស្សន៍នេះឃើញថាដំណើរមកដល់របស់
អ្នកដឹកនាំនៅក្នុងប្រជាណាចក្រកម្ពុជាក៏ដូចជាភ្ញៀវបរទេសបាទក្នុងចំណោមទាំង10ប្រទេសដែលកំពុងតែធ្វើដំណើរមកជាបណ្ដាបណ្ដាហើយមុននេះបន្តិចប្រិមិត្តទូរស័ព្ទជនបានស្ដាប់នៃការធ្វើអត្ថាធិប្បាយរបស់ខ្ញុំបាទដែលបានជម្រាបជូនថាទេសចរនៃប្រជាណាចក្រកម្ពុជាគឺជាទេសចរបែបវប្បធម៌និងធម្មជាតិដែលខ្ញុំបានជម្រាបជូនអំពីវិសាលភាពនៃវប្បធម៌នៃប្រជាណាចក្រកម្ពុជារបស់យើងដែលបន្សល់ទុកពីបុព្វបុរសនៃយើងឥឡូវនេះខ្ញុំបាទសូមធ្វើការអត្ថាធិប្បាយជម្រាបជូនបន្តអំពីទេសចរបែបធម្មជាតិយើងមានតំបន់ឆ្នេរដែលលាតសន្ធឹងចាប់តាំងពីខេត្តកែបកំពតព្រះសីហនុកោះកុងដែលជាឆ្នេរខ្សាច់ល្អហើយឥឡូវនេះយើងកំពុងតែត្រៀមនឹងបញ្ចូលឆ្នេរខ្សាច់នៃប្រជាជាតិកម្ពុជារបស់យើងទៅក្នុងក្លឹបនៃប្រទេសដែលមានឆ្នេរល្អដាច់គេនៅលើពិភពលោកបើយើងងាកទៅរកប៉ែកអេសាននៃប្រទេសយើងនឹងស្រមៃឃើញទៅដល់ព្រឹកព្រៃភ្នំធម្មជាតិដ៏ស្រស់បំព្រងដែលភ្ញៀវទេសចរអន្តរជាតិទាំងពួងនៅពេលដែលមកដល់ប្រជាណាចក្រកម្ពុជាក្រៅអំពីបានទស្សនានៅប្រាង្គប្រាសាទអង្គរវត្តប្រាសាទបាយ័នប្រាសាទបន្ទាយស្រីនឹងប្រាសាទជាច្រើនទៀតតែនឹកស្រមៃនឹកឃើញទៅដល់ភាគអេសានបាទឥឡូវនេះយើងបានឃើញការធ្វើដំណើរអញ្ជើញមកដល់របស់ឯកឧត្តមបណ្ឌិតសភាចារសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការអន្តរក្រសួងដើម្បីរៀបចំវេទិកាទេសចរអាស៊ានឆ្នាំ2011និងលោកជំទាវបានអញ្ជើញមកដល់ទីកន្លែងប្រារព្ធពិធីហើយPlease welcome the arrival of His Excellency Dr. Song An, Deputy Prime Minister, Minister in charge of the Council of Ministers, and Chairman of the ATF 2011 Organizing Committee.
នេះគឺជាទស្សនភាពទាំងស្រុងនៅកន្លែងពិធីនៃការរៀបចំកតាំងពិព័រណ៍អាស៊ានក្រោមប្រធានបទអាស៊ានពិភពអច្ឆរិយៈនៃជីវៈចម្រុះដែលមានការអញ្ជើញចូលរួមពីសំណាក់ភ្ញៀវអន្តរជាតិជាច្រើននៅក្នុងនោះក៏មានថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអាស៊ានទាំង10ដូចជាសមាជិកនៃប្រទេសអាស៊ានដោយពេលវេលាអាត្មានេះម៉ោងប្រមាណជាជាង18ហើយបាទគឺម៉ោង6ព្រះសូរិយាភាពអស្ដង្គតបានបន្សល់ទុកនៅរស្មីពណ៌ក្រហមស្រគៀលស្រគៀលដែលកំពុងតែបានសាយភីពន្លឺចុងក្រោយរបស់ខ្លួនធ្វើឲ្យទិដ្ឋភាពនៃទីក្រុងកោះពេជ្រនៃរាជធានីភ្នំពេញបេះដូងនៃប្រជាណាចក្រកម្ពុជារបស់យើងប្រៀបបានទៅនៅនឹងទឹកដីដ៏ពិសិដ្ឋមួយនាពេលវេលាអាត្មានេះអមទៅដោយសាច់ភ្លេងយ៉ាងពិរោះរណ្ដំលន្លង់លន្លោយទៅតាមទេសភាពដ៏ស្រស់ល្អត្រកាលគួរជាទីគយគន់នេះគឺជាទីក្រុងសន្តិភាពជាប្រទេសប្រកបទៅដោយសន្តិភាពនេះគឺជាផ្ទៃមេឃសន្តិភាពផ្ទៃមេឃគ្មានសង្គ្រាមពិតជាក្តីស្រមៃនឹងការទទួលចង់បានរបស់ប្រជាពលរដ្ឋទូទាំងសកលលោកតែនឹកប្រាថ្នាចង់បាននូវសុខសន្តិភាពកំណប់ដ៏មហាសាលដែលមិនអាចកាត់ថ្លៃបានដែលគោះបានដោយវីរៈកុលបុត្រខ្មែរដ៏ឆ្នើមបានពំនាំនៅសម្បត្តិដ៏មហាសាលនេះជូនប្រជាពលរដ្ឋខ្មែរនេះគឺជាសន្តិភាពសន្តិភាពដែលប្រជាពលរដ្ឋខ្មែររបស់យើងទន្ទឹងរង់ចាំនឹកស្រមៃចង់បានជាយូរលង់នោះមកហើយឥឡូវនេះក្តីស្រមៃការទន្ទឹងរង់ចាំជាយូរមកហើយនៃប្រជាជាតិខ្មែរបានមកដល់នៅសតវត្សរ៍ទី21ប្រជាជនខ្មែរកំពុងតែរស់នៅប្រកបដោយស្នាមញញឹមប្រកបដោយកិត្តិយសមោទនភាពតែបានកើតជាកូនខ្មែរអាយឧត្តមអ្នកអុកញ៉ាលោកអុកញ៉ាលោកជំទាវលោកសីប្រិមិត្តទូរទស្សនិកជនជាទីគោរពសម្រាប់វេទិកាទេសចរអាស៊ានខួបទី30គឺជាកម្មវិធីដែលប្រារព្ធឡើងដោយសែនអស្ចារ្យនៅក្នុងរាត្រីនេះខ្ញុំបាទក៏សូមជម្រាបជូនទៅដល់លោកលោកស្រីនិងកញ្ញាឲ្យបានជ្រាបផងដែរថានេះមិនមែនជាលើកទី1ទេដែលកម្ពុជារបស់យើងបានធ្វើជាម្ចាស់ផ្ទះដើម្បីប្រារព្ធនៅទិវាទេសចរនេះនៅក្នុងឆ្នាំ2003ប្រទេសកម្ពុជារបស់យើងក៏បានរៀបចំនៅការប្រារព្ធនៅទិវាទេសចរអាស៊ាននេះរួចម្សាលមកហើយនៅក្នុងឆ្នាំ2003ឆ្នាំនេះឆ្នាំ2010ប្រទេសកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈបានរៀបចំនៅវេទិកាទេសចរអាស៊ានសាជាថ្មីម្ដងទៀតដើម្បីអបអរសាទរខួបទី30
ប្រិមិត្តទុរៈទេសនិកជនដែលកំពុងតែទេសនាໃນការផ្សាយផ្ទាល់ពីអគ្គនាយកដ្ឋានវិទ្យុនៅទទួលបាយ័នប្រកាសជាបានឃើញនៅទិដ្ឋភាពដ៏ស្រស់ត្រកាលឃើញនៅផ្ទៃមេឃគួរជាទីគយគន់បរិយាកាសប្រកបទៅដោយសេចក្តីសុខដុមរមនាពន្លឺភ្លើងពណ៌បានបំភ្លឺឡើងសម្រាប់ពេលរាត្រីដ៏សែនមនោរម្យនៃទីក្រុងកោះពេជ្រទីក្រុងថ្មីដែលស្ថិតនៅក្នុងរាជធានីភ្នំពេញបេះដូងនៃប្រជាណាចក្រកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈបាទដោយដែលលោកលោកស្រីអ្នកកញ្ញាបានជ្រាបរួចមកហើយថាសម្រាប់ប្រទេសជាណាចក្រកម្ពុជារបស់យើងគឺជាប្រទេសមួយដែលសម្បូរទៅដោយធនធានធម្មជាតិសម្បូរបែបគឺថានៅគ្រប់ខេត្តក្រុងទាំងអស់គឺសុទ្ធសឹងតែមានវប្បធម៌ធម្មជាតិវប្បធម៌បុរាណអាយកដំលោកជំទាវអ្នកអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិអន្តរជាតិទាំងអស់ស្វាគមន៍ចំពោះការអញ្ជើញដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតពុនរ៉ានីហ៊ុនសែន Please welcome the arrival of សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន Prime Minister of the Kingdom of Cambodia and Her Excellency Dr. ពុនរ៉ានីហ៊ុនសែននេះគឺជាការដំណើរអញ្ជើញដល់របស់សម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិជាតិនៅលោកជំទាវប៊ុនរ៉ានីហ៊ុនសែនយើងសង្កេតឃើញថាវត្តមានរបស់ឥស្សរជនឆ្នើមថ្នាក់ជាតិនិងអន្តរជាតិជាច្រើនរូបកំពុងតែត្រៀមខ្លួនក្នុងការទទួលស្វាគមន៍នៃការអញ្ជើញដល់របស់សម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានៃយើងសូមអបអរសាទរចំពោះការអញ្ជើញដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន Once again please welcome the arrival សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន Prime Minister of the Kingdom of Cambodia and Her Excellency Dr. ប៊ុនរ៉ានីហ៊ុនសែនសូមគោរពស្នើសុំសេចក្តីអនុញ្ញាតដល់គង់ខ្ពស់បំផុតគោរពអញ្ជើញសម្ដេចលោកជំទាវ
គោរពអញ្ជើញឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាភៀវកិត្តិយសជាតិអន្តរជាតិមេត្តាក្រោកឈរដើម្បីគោរពទង់អាស៊ាននិងទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជា We would like to invite សម្តេចលោកជំទាវ Excellency លោកជំទាវអ្នកអុកញ៉ា Distinguished guests ladies and gentlemen to rise for the ASEAN anthem and the national anthem of the Kingdom of Cambodia គោរពសាឡូតPlease be seated. សូមគោរពស្នើសុំសេចក្តីអនុញ្ញាតដល់ខ្ពង់ខ្ពស់បំផុតពីគណៈអធិបតីដើម្បីបើកកម្មវិធី Dignitaries, we now proceed to the agenda of this opening ceremony.សូមគោរពសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុត Our highest respect to សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែន Prime Minister of the Kingdom of Cambodia and Her Excellency Dr. ប៊ុនរ៉ានីហ៊ុនសែនសូមគោរពឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីឯកឧត្តមរដ្ឋមន្ត្រីទេសចរនៃបណ្ដាប្រទេសអាស៊ានអាស៊ានបូក1បូក3ឯកឧត្តមរដ្ឋមន្ត្រីទេសចរនៃប្រទេសចិនជប៉ុនកូរ៉េជាទីគោរពដ៏ខ្ពង់ខ្ពស់ Our high respect to Excellency Deputy Prime Ministers, Senior Ministers, Ministers, Excellency Tourism Ministers from ASEAN members countries, ASEAN plus 1, plus 3, Excellency Tourism Ministers of China, Japan and Korea.សូមគោរពឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិអន្តរជាតិទាំងអស់ជាទីគោរព Our respects to Excellency លោកជំទាវអ្នកអុកញ៉ា Distinguished guests ladies and gentlemen កម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈមានកិត្តិយសនិងមោទនភាពក្រៃលែងក្នុងការទទួលធ្វើជាម្ចាស់ផ្ទះជាលើកទី2ដើម្បីប្រារព្ធវេទិកាទេសចរអាស៊ានលើកទី30ឆ្នាំ2011នៅរាជធានីភ្នំពេញបន្ទាប់ពីព្រឹត្តិការណ៍ដ៏សំខាន់នេះត្រូវបានរៀបចំប្រកបដោយជោគជ័យកាលពីឆ្នាំ2003កន្លងទៅ Cambodia the kingdom of wonder is greatly honored and proud to host the 30th ASEAN Tourism Forum of 2011on its second celebration in Phnom Penh capital city, following its success in organizing this event in the year 2003. Moha Pratika Vetika Tischor ASEAN Lek Ti 30 Chnam 2011 Do Ohcha Ni Okas Ni Mien Kittiyos Do Odong Adom
ប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនវត្តមានជាកិត្តិយសដ៏ខ្ពង់ខ្ពស់ឯកឧត្តមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីឯកឧត្តមរដ្ឋមន្ត្រីទេសចរនៃបណ្ដាប្រទេសអាស៊ានប្រទេសចិនជប៉ុននិងកូរ៉េវត្តមានជាកិត្តិយសឯកឧត្តមលោកជំទាវសមាជិកព្រឹទ្ធសភារដ្ឋសភានិងរាជរដ្ឋាភិបាលឯកឧត្តមលោកជំទាវឯកអគ្គរាជទូតឯកអគ្គរដ្ឋទូតអ្នកអុកញ៉ាពាណិជ្ជករវត្តមានលោកលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិអន្តរជាតិទាំងអស់នៅក្នុងមហាព្រឹត្តិការណ៍វេទិកាទេសចរអាស៊ានលើកទី30ឆ្នាំ2011ដែលបាននឹងកំពុងប្រព្រឹត្តទៅយ៉ាងអធិកអធមនាឱកាសនេះ This glorious event, the third ASEAN Tourism Forum of 2011, is greatly honored to be highly presided over by Samdech Akkit Moha Senabadei Techo Hun Sen, Prime Minister of the Kingdom of Cambodia, and Her Excellency Dr. Bun Rani Hun Sen, the Honorable Presence of Excellency Deputy Prime Ministers, Senior Ministers, Ministers, Excellency, Tourism Minister of ASEAN Members Country, China, Japan, Korea, the President of Excellency, Lok Chum Tiew, members of the Senate, the National Assembly, the Royal Government, Excellency Ambassadors, Diplomatic Corps, Ne Ok Nya, buyers, sellers, distinguished guests, ladies and gentlemen, making the celebration of the ASEAN 30th ASEAN Tourism Forum of 2011 a tremendous event. ជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមគោរពអញ្ជើញឯកឧត្តមបណ្ឌិត THONG Khon រដ្ឋមន្ត្រីក្រសួងទេសចរនៃព្រះរាជាណាចក្រកម្ពុជានិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មការអន្តរក្រសួងដើម្បីរៀបចំវេទិកាទេសចរអាស៊ានឆ្នាំ2011អញ្ជើញថ្លែងសុន្ទរកថាស្វាគមន៍សូមគោរពអញ្ជើញ For the commencement of the program we would like to invite His Excellency Dr. THONG Khon Minister of Tourism of the Kingdom of Cambodia Permanent Vice Chairman of the ATF 2011 Organizing Committee to address his welcome speech Your Excellency, please. Som Krup Samdech Akkit Moha Senapadei Techo Hun Sen.នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតអាយដាមលោកជំទាវឧបនាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីអាយដាមរដ្ឋមន្ត្រីនៃគណៈប្រតិភូទេសចរអាស៊ានអាស៊ានបូក3អាយដាមលោកជំទាវលោកស្រីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាទីគោរពនិងជាទីមេត្រីជាបឋមតាមនាមក្រសួងទេសចរនៃព្រះរាជាណាចក្រកម្ពុជានិងក្នុងនាមច្បាប់ផ្ទាល់ច្បាប់មានកិត្តិយសដ៏ខ្ពង់ខ្ពស់សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតដែលបានឆ្លៀតពេលដ៏មមាញឹកអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកវេទិកាទេសចរអាស៊ានឆ្នាំ2011នារាត្រីដ៏ត្រកាលនេះក្នុងឱកាសនេះដែរខ្ញុំសូមសម្ដែងកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅបំផុតនិងសូមថ្លែងអំណរគុណចំពោះវត្តមានដ៏ថ្លៃថ្លារបស់ឯកឧត្តមលោកជំទាវរដ្ឋមន្ត្រីទេសចរនិងក្រៅប្រទេសទេសចរអាស៊ានចិនជប៉ុនសាធារណរដ្ឋកូរ៉េឥណ្ឌារុស្ស៊ីព្រមទាំងស្ថាប័នជាន់ខ្ពស់ទេសចរអាស៊ានប្រតិបត្តិការជាអ្នកលក់អ្នកទិញនិងទីភ្នាក់ងារទេសចរការីទេសចរក្រុមហ៊ុនអាកាសចរបណ្ដាញសារព័ត៌មានជាតិនិងអន្តរជាតិលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងវេទិកាទេសចរអាស៊ានឆ្នាំ2011នេះខ្ញុំបាទមានកិត្តិយសអពងពោះសូមគោរពជម្រាបជូនសម្តេចអគ្គមហាសេនាបតីដែលជួរនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតឯកឧត្តមលោកជំទាវលោកស្រីមេត្តាជ្រាបថារយៈពេល4ថ្ងៃកន្លងមកនេះនៅក្នុងកិច្ចប្រជុំស្ថាប័នជាតិទេសចរអាស៊ានអាស៊ានបូកចិនជប៉ុនសាធារណរដ្ឋកូរ៉េអាស៊ានឥណ្ឌាអាស៊ានរុស្ស៊ីនិងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេសចរអាស៊ានអាស៊ានបូក3និងមហានុតំបន់ទន្លេមេគង្គយើងសម្រេចបានលទ្ធផលសំខាន់ជាច្រើនពិសេសរដ្ឋមន្ត្រីទេសចរអាស៊ានបានពិភាក្សានិងអនុម័ត
ឬផែនការយុទ្ធសាស្ត្រទេសចរអាស៊ានឆ្នាំ2011និង2015ដែលជាឯកសារយុទ្ធសាស្ត្រមួយដែលមានសារៈសំខាន់ដើម្បីធ្វើការអភិវឌ្ឍទេសចរអាស៊ានឲ្យក្លាយជាគោលដៅទេសចរលំដាប់ពិភពលោក ASEAN as a world class destination និងផ្ដល់ភាពកក់ក្ដៅដល់ទេសចរ ASEAN feel the warm និងរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចបៃតងផែនការយុទ្ធសាស្ត្រនេះផ្ដោតជាសំខាន់លើទិសដៅយុទ្ធសាស្ត្រអាទិភាព3គឺការអភិវឌ្ឍផលិតផលទេសចរថ្នាក់តំបន់ការសិក្សាទីផ្សារនិងផ្សព្វផ្សាយប្រកបដោយការច្នៃប្រឌិតនិងយុទ្ធសាស្ត្រវិនិយោគទេសចរ2ការពង្រឹងគុណភាពសេវាកម្មទេសចរនិងការវត្តធនធានមនុស្សក្នុងតំបន់3ជំរុញការស្រួលការធ្វើដំណើរនិងការតភ្ជាប់ក្នុងតំបន់ដោយឡែកពីពណ៌ទេសចរអាស៊ានត្រាវិចដែលនឹងចាប់ផ្ដើមដំណើរការចាប់ពីថ្ងៃស្អែកនេះទៅគឺជាការជួបជុំគ្នាដ៏ធំបំផុតរវាងប្រតិបត្តិការទេសចរក្នុងនោះមានអ្នកលក់ប្រមាណជាង 1,000 នាក់ស្មើនឹង512ស្តង់11ស្តង់មកពីផ្នែកសន្តាគារក្រុមហ៊ុនអាកាសចរប្របាត់កតេសចរនិងទីភ្នាក់ងារទេសចរនៃប្រទេសជាសមាជិកអាស៊ានអ្នកទិញចំនួន466នាក់មកពីតំបន់អាស៊ានអាស៊ីអឺរ៉ុបនិងអាមេរិកនិងក្រុមបណ្ដាញសារព័ត៌មានជាតិនិងអន្តរជាតិក៏បានចូលរួមយ៉ាងច្រើនផងដែរសម្ដេចអគ្គមហាសេនាបតីដែលជួនយុរ៉ាមត្រីនិងឯកឧត្តមលោកជំទាវបណ្ឌិតនិងឯកឧត្តមលោកជំទាវលោកស្រីទាំងអស់ជាទីគោរពនិងជាទីមេត្រីវេទិកាទេសចរអាស៊ានឆ្នាំនេះត្រូវបានប្រារព្ធធ្វើឡើងក្រោមប្រធានបទអាស៊ានពិភពអច្ឆរិយៈនិងភាពសម្បូរបែបស្របពេលដែលស្ថានភាពទេសចរជាសកលមានសន្ទុះរីកចម្រើនឡើងវិញបន្ទាប់ពីការឆ្លងកាត់ដ៏លំបាកនៃកលយុគសេដ្ឋកិច្ចកន្លងមកនៅក្នុងការអនុវត្តភាពថ្មីនេះប្រទេសនានាក្នុងតំបន់បាននិងកំពុងខិតខំយ៉ាងសកម្មក្នុងការដាក់ចេញនឹងអនុវត្តគោលនយោបាយយុទ្ធសាស្ត្រនានាស្របតាមយុទ្ធសាស្ត្រទេសចរអាស៊ាននៅកម្ពុជាស្របតាមយុទ្ធសាស្ត្រអាស៊ាននឹងក្រោមការដឹកនាំដ៏ត្រឹមត្រូវឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងការចូលរួមសហការពីគ្រប់ក្រសួងស្ថាប័នអាជ្ញាធរពាក់ព័ន្ធផ្នែកឯកជននិងប្រជាពលរដ្ឋយុទ្ធនាការផ្សព្វផ្សាយកម្ពុជាប្រជាជាតិអច្ឆរិយៈនឹងចលនាប្រឡងបណ្ណាំងទីក្រុងស្អាតរមីឋានស្អាតសេវាល្អបាននឹងកំពុងប្រព្រឹត្តទៅយ៉ាងសកម្មរួមគ្នាជាមួយនឹងការបង្កើតផលិតផលទេសចរវប្បធម៌ធម្មជាតិថ្មីថ្មីការពង្រឹងគុណភាពសេវាកម្មទេសចរតាមរយៈការពង្រឹងការអនុវត្តច្បាប់ស្តីពីទេសចរការបណ្ដុះបណ្ដាលវិជ្ជាជីវៈទេសចរការស្រួលការធ្វើដំណើរនិងការដឹកជញ្ជូនការបង្កើនការតភ្ជាប់ក្នុងតំបន់និងការពង្រឹងសន្តិសុខសុខភាពទេសចរកម្ពុជាពិតជានឹងក្លាយជាគោលដៅទេសចរវប្បធម៌ធម្មជាតិដ៏សំខាន់និងចម្បងនិងទាក់ទាញមួយព្រមទាំងផ្ដល់លើភាពកក់ក្ដៅដល់ទេសចរនៅក្នុងតំបន់ជាមួយនឹងភាពសប្បាយរីករាយនិងអបអរសាទរវេទិកាទេសចរអាស៊ានលើកទី3នេះលើកទី30នេះខ្ញុំបាទសូមគោរពជូនពរសម្ដេចអគ្គមហាសេនាបតីដែលជួរនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតមេត្តាទទួលបានសុខភាពល្អបរិបូរណ៍កម្លាំងខ្លាំងក្លាប្រាជ្ញាឈ្លាសវៃដើម្បីបន្តដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់ភាពរីកចម្រើនសម្បូរសប្បាយជានិច្ចខ្ញុំក៏សូមជូនពរឯកឧត្តមលោកនាយករដ្ឋមន្ត្រីអបអរយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងប្រតិភូទេសចរអាស៊ានប្រតិបត្តិការទេសចរនិងឯកឧត្តមលោកនាយកលោកស្រីភៀវកិត្តិយសជាតិអន្តរជាតិទាំងអស់សូមជួបប្រទះតែនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀងឡើយពិសេសក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2011នេះសូមទទួលបាននូវជោគជ័យធំធំថ្មីថ្មីថែមទៀតជាកិច្ចបន្តខ្ញុំបាទសូមអនុញ្ញាតគោរពអញ្ជើញឯកឧត្តមសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មការអន្តរក្រសួងដើម្បីរៀបចំវេទិកាទេសចរអាស៊ានឆ្នាំ2011មេតាឡើងថ្លែងសន្ទរកថាសូមគោរពអញ្ជើញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតជាទីគោរពដ៏ខ្ពង់ខ្ពស់អ
ឯឧត្តមលោកជំទាវអស់លោកលោកស្រីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាទីមេត្រីថ្ងៃនេះជាថ្ងៃដ៏មានមោទនភាពនិងជាកិត្តិយសដ៏ធំធេងសម្រាប់ព្រះរាជាណាចក្រកម្ពុជាដែលទទួលជាម្ចាស់ផ្ទះរៀបចំវេទិកាទេសចរអាស៊ានលើកទី30ក្រោមប្រធានបទអាស៊ានពិភពអច្ឆរិយៈនិងភាពសម្បូរបែបក្នុងនាមគណៈកម្មាធិការអន្តរក្រសួងដើម្បីរៀបចំវេទិកាទេសចរអាស៊ានឆ្នាំ2011និងក្នុងនាមរូបខ្ញុំផ្ទាល់ខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្ដេចអគ្គមហាសេនាបតីរាជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតដែលបានផ្ដល់កិត្តិយសអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកវេទិកាទេសចរអាស៊ានឆ្នាំ2011ដ៏មហាឧឡារិកនេះឆ្លៀតឱកាសនេះខ្ញុំក៏សូមសម្ដែងនូវការស្វាគមន៍និងសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាដាមលោកជំទាវរដ្ឋមន្ត្រីទេសចរនិងប្រតិភូអញ្ជើញមកពីបណ្ដាប្រទេសអាស៊ានចិនជប៉ុនសាធារណរដ្ឋកូរ៉េឥណ្ឌានិងរុស្ស៊ីប្រតិបត្តិការទេសចរនិងបណ្ដាញសារព័ត៌មានជាតិនិងអន្តរជាតិអស់លោកលោកស្រីទាំងអស់ដែលបានផ្ដល់ជាកិត្តិយសចូលរួមក្នុងវេទិកាទេសចរអាស៊ានលើកទី30ឆ្នាំ2011នាពេលនេះការជ្រើសយករាជធានីភ្នំពេញជាទីកន្លែងសម្រាប់រៀបចំព្រឹត្តិការណ៍ទេសចរដ៏ធំធេងនេះគឺពិតជាស័ក្តិសមនិងល្អប្រសើរបំផុតព្រោះរាជធានីភ្នំពេញបច្ចុប្បន្នគឺជាមជ្ឈមណ្ឌលពាណិជ្ជកម្មទេសចរនិងវប្បធម៌ដ៏មានភាពទាក់ទាញទីក្រុងភ្នំពេញជាទីក្រុងដែលកំពុងទទួលបាននូវការរីកចម្រើនខ្លាំងឬផ្នែកហេដ្ឋារចនាសម្ព័ន្ធជាអាទីក្រុងរណបអាគារខ្ពស់មជ្ឈមណ្ឌលពាណិជ្ជកម្មផ្លូវជាតិទីលានវាយកូនគោលលំដាប់អន្តរជាតិដែលភាគច្រើនត្រូវបានសាងសង់ឡើងដោយស្ថាបត្យករខ្មែរខ្លួនឯងផ្ទាល់ខ្ញុំសូមរំលឹកផងដែរថានេះជាលើកទី2ហើយដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះរៀបចំវេទិកាទេសចរអាស៊ានបន្ទាប់ពីការរៀបចំលើកទី1នៅឆ្នាំ2003កន្លងមកនៅរាជធានីភ្នំពេញភ្ញៀវទាំងអស់ដែលធ្លាប់បានចូលរួមវេទិកាឆ្នាំ2003កន្លងទៅពិតជាបានឃើញពីការរីកចម្រើនដ៏លឿននៅក្នុងទីក្រុងនេះក្នុងរយៈពេល7ឆ្នាំកន្លងមកនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងលោកជំទាវបណ្ឌិតឯកឧត្តមលោកជំទាវអស់លោកលោកស្រីក្រោមការដឹកនាំដ៏ត្រឹមត្រូវនិងឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាទទួលបានសុខសន្តិភាពស្ថិរភាពនយោបាយសុវត្ថិភាពសង្គមពេញលេញដែលជាកត្តាចាំបាច់បំផុតសម្រាប់ការទទួលបាននៃការរីកចម្រើនឥតឈប់ឈរពីគ្រប់វិស័យដោយសពថ្ងៃក្នុងនោះផ្នែកហេដ្ឋារចនាសម្ព័ន្ធបដិសន្តរកិច្ចបម្រើវិស័យទេសចរក៏ត្រូវបានអភិវឌ្ឍយ៉ាងល្អប្រសើរដែលបានផ្ដល់នូវអារម្មណ៍កាន់តែកក់ក្ដៅដល់ភ្ញៀវទេសចរមកទស្សនាកម្សាន្តនៅព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈដែលពោរពេញទៅដោយសក្តានុពលភាពប្រវត្តិសាស្ត្រនិងធនធានធម្មជាតិដ៏សម្បូរបែបរួមជាមួយស្នាមញញឹមរស់រាយរាក់ទាក់ពីធម្មជាតិរបស់ប្រជាជនកម្ពុជាក្នុងការទទួលស្វាគមន៍ភ្ញៀវទេសចរមកពីគ្រប់ទិសទីដោយដែលអាដាមថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានបញ្ជាក់ជូនរួចមកហើយថាវេទិកាទេសចរអាស៊ាន2011នេះគឺជាសញ្ញានៃជោគជ័យថ្មីមួយថែមទៀតសម្រាប់កម្ពុជាខ្ញុំមានមោទនភាពសូមជម្រាបជូនអង្គពិធីទាំងមូលថាពិព័រណ៍ទេសចរត្រាវិចនឹងចាប់ផ្ដើមនៅថ្ងៃស្អែកនេះដោយមានការចូលរួមពីអ្នកលក់អ្នកទិញដែលយើងហៅថា seller and buyer ចំនួន1500នាក់និងមានអ្នកសហការតាំងពិព័រណ៍ដែលយើងហៅថា co exhibitor មួយចំនួនធំទៀតព្រមទាំងមានអ្នកសារព័ត៌មានអន្តរជាតិធំធំសំខាន់សំខាន់នៅពិភពលោកចំនួនជាង100ទៀតផងត្រាវិចគឺជាការជួបជុំដ៏ធំមួយរវាងប្រតិបត្តិការទេសចរនៃគ្រួសារអាស៊ាននិងពិភពលោកទាំងមូលដើម្បីធ្វើការពិភាក្សានិងភ្ជាប់ទំនាក់ទំនងធុរកិច្ចជាមួយគ្នាក្នុងឧស្សាហកម្មទេសចរសម្រាប់ឆ្នាំនេះខ្ញុំមានសេចក្តីរីករាយសូមប្រកាសថាកម្មវិធីនេះមានស្តង់ពិព័រណ៍ចំនួន511ដែលជាចំនួន
បញ្ជាក់នៅជោគជ័យដ៏មានសារៈសំខាន់តាមរយៈកិច្ចសហប្រតិការដ៏ល្អរវាងបណ្ដាប្រទេសអាស៊ានយើងសម្រេចបានលទ្ធផលសំខាន់សំខាន់ជាច្រើនពីកិច្ចប្រជុំថ្មីថ្មីនេះក្នុងក្របខ័ណ្ឌអាស៊ានដូចជាកិច្ចប្រជុំរៀបចំទេសចរថ្នាក់ជាតិកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេសចរអាស៊ានកិច្ចប្រជុំអាស៊ានបូក3និងកិច្ចប្រជុំមហាអនុតំបន់មេគង្គ GMS ជាក់ស្ដែងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីទេសចរអាស៊ានដែលត្រូវបានកន្លងផុតនាពេលថ្មីថ្មីនេះនៅកម្ពុជាសម្រេចបាននៅការអនុម័តនៅផែនការយុទ្ធសាស្ត្រទេសចរអាស៊ាន2011-2015សម្រាប់ធ្វើការជំរុញនិងអភិវឌ្ឍវិស័យទេសចរអាស៊ានឲ្យកាន់តែមានភាពប្រកួតប្រជែងក្រោមប្រធានបទអាស៊ានអារម្មណ៍នៃការទទួលបាននូវភាពកក់ក្ដៅម្យ៉ាងទៀតកម្ពុជាបានរួមចំណែកយ៉ាងសំខាន់ផងដែរក្នុងការជំរុញឲ្យមានការឯកភាពជាឯកច្ឆន្ទដើម្បីផ្សព្វផ្សាយនៅទស្សនាវដ្ដីនិងវីដេអូអាស៊ានដែលមានចំណងជើងថាអាស៊ានពិភពអច្ឆរិយៈនិងភាពសម្បូរបែបជារួមតាមរយៈយន្តការនិងកិច្ចសហប្រតិការយ៉ាងជិតស្និទ្ធរវាងប្រទេសក្នុងតំបន់អាស៊ាននិងប្រទេសជាមិត្តក្នុងតំបន់ផ្សេងៗទៀតនេះហើយដែលជំរុញឲ្យប្រជាជាតិនៃអាស៊ាននឹងកាន់តែខិតជិតគ្នានៅថ្ងៃអនាគតខាងមុខព្រមទាំងមានប្រព័ន្ធសម្រួលការធ្វើដំណើរនិងដឹកជញ្ជូនការប្រស្រ័យទាក់ទងដែលកត្តាទាំងនេះនឹងនាំមកនូវកំណើននៃកិច្ចសហប្រតិការផ្នែកវប្បធម៌ពាណិជ្ជកម្មនិងទេសចរកាន់តែល្អប្រសើរថែមទៀតជាថ្មីម្ដងទៀតតាមនាមគណៈកម្មាធិការអន្តរក្រសួងដើម្បីរៀបចំវេទិកាទេសចរអាស៊ានឆ្នាំ2011ខ្ញុំបាទសូមសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណកនៃចក្រកម្ពុជានិងលោកជំទាវបណ្ឌិតនិងសូមគោរពជូនពរសម្ដេចតេជោនិងលោកជំទាវបណ្ឌិតនិងភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិទាំងអស់ទទួលបាននូវសុខភាពល្អបរិបូរណ៍សុភមង្គលនិងជោគជ័យថ្មីថ្មីបន្ថែមទៀតក្នុងឱកាសឆ្នាំថ្មីឆ្នាំសកល2011នេះជាទីបញ្ចប់ខ្ញុំបាទមានកិត្តិយសសូមគោរពអញ្ជើញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាមេត្តាធ្វើសន្និកថាបើកវេទិកាអាស៊ានឆ្នាំ2011សូមគោរពអញ្ជើញអាយដមលោកជំទាវរដ្ឋមន្ត្រីទេសចរនិងគណៈប្រតិភូទេសចរអាស៊ានចិនជប៉ុនសាធារណរដ្ឋកូរ៉េឥណ្ឌានិងរុស្ស៊ីអាយដមលោកជំទាវអស់លោកស្រីប្រណិបត្តិកទេសចរភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាទីមេត្រីក្នុងរាត្រីដ៏ត្រកាលនេះខ្ញុំនិងភរិយាមានកិត្តិយសនិងសេចក្តីរីករាយដែលបានមកចូលរួមជាមួយឯកឧត្តមលោកជំទាវអស់លោកស្រីនៅក្នុងពិធីបើកវេទិកាទេសចរអាស៊ានឆ្នាំ2011លើកទី30ក្រោមប្រធានបទអាស៊ានពិភពអច្ឆរិយៈនិងពិភពភាពដ៏មានសារៈសំខាន់នេះខ្ញុំសូមសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមលោកជំទាវរដ្ឋមន្ត្រីទេសចរគណៈប្រតិភូទេសចរនិងប្រណិបត្តិកទេសចរទាំងអស់ដែលបានអញ្ជើញមកពីគ្រប់ទិសទីនៃតំបន់អាស៊ាននិងពិភពលោកទាំងមូលដើម្បីមកចូលរួមក្នុងវេទិកាទេសចរនេះនៅរាជធានីភ្នំពេញដែលជាបេះដូងនៃព្រះរាជាណាចក្រកម្ពុជានាពេលនេះជាការពិតវេទិកាទេសចរដែលយើងកំពុងប្រពន្ធនេះគឺជាព្រឹត្តិការណ៍ទេសចរនិងការធ្វើដំណើរមួយដ៏ធំរបស់តំបន់អាស៊ានដែលបានផ្ដល់ឱកាសដ៏ប្រពៃសម្រាប់វិស័យទេសចរសាធារណៈនិងឯកជនក្នុងវិស័យទេសចរដើម្បីជួបជុំគ្នាពិភាក្សា
រៀបចំជាកម្មវិធីផែនការយុទ្ធសាស្ត្រក្នុងការទាក់ទាញភ្ញៀវមកទស្សនាកំសាន្តតំបន់អាស៊ានឲ្យកាន់តែច្រើនឡើងថែមទៀតគួរកត់សម្គាល់ថាតំបន់អាស៊ានត្រូវបានមើលឃើញថាជាគោលដៅទេសចរដ៏មានភាពទាក់ទាញនិងការប្រកួតប្រជែងខ្ពស់ដើម្បីការអភិវឌ្ឍអាស្រ័យដោយលក្ខណៈពិសេសនៃសក្តានុពលនិងពិពិធភាពនៃបេតិកភណ្ឌវប្បធម៌ប្រវត្តិសាស្ត្រនិងធនធានធម្មជាតិដ៏វិសេសវិសាលព្រមទាំងការខិតខំរួមគ្នាអភិវឌ្ឍទេសចរយ៉ាងសកម្មដើម្បីផលប្រយោជន៍រួមនៃអាស៊ានទាំងមូលជាក់ស្ដែងក្នុងឆ្នាំ2010កន្លងទៅនេះអាស៊ានសម្រេចបានកំណើនទេសចរប្រមាណជាង 10% ឡើងវិញស្របពេលដែលស្ថានភាពសេដ្ឋកិច្ចពិភពលោកបានបង្ហាញសញ្ញាងើបឡើងវិញបន្ទាប់ពីវិបត្តិលទ្ធផលនេះបានបង្ហាញកាន់តែច្បាស់ថែមទៀតអំពីកាភាពរឹងមាំនៃសេដ្ឋកិច្ចអាស៊ានជាពិសេសចលនាទេសចរផ្ទៃក្នុងអាស៊ានដែលមានចំណែករហូតដល់45%គឺជាង20លាននាក់នៃចំនួនទេសចរសរុបទស្សនាអាស៊ានប្រមាណជាង65លាននាក់ហើយបាននឹងកំពុងជំរុញសកម្មភាពសេដ្ឋកិច្ចទីក្នុងអាស៊ានយ៉ាងខ្លាំងខ្ញុំសូមវាយតម្លៃខ្ពស់ចំពោះទួនាទីនៃវិស័យទេសចរដែលបានចូលរួមយ៉ាងមានប្រសិទ្ធភាពដល់ការជំរុញកំណើនតម្រូវការក្នុងតំបន់និងការនាំចេញដែលជាកត្តារួមចំណែកជំរុញកំណើនម៉ាក្រូសេដ្ឋកិច្ចការអភិវឌ្ឍសង្គមនិងការកាត់បន្ថយភាពក្រីក្រវិស័យទេសចរត្រូវបានវាយតម្លៃក្នុងការចូលរួមដោះស្រាយបញ្ហាដែលសកលលោកកំពុងប្រឈមគឺបំរែបំរួលអាកាសធាតុដោយឧស្សាហកម្មទេសចរបញ្ចេញឧស្ម័នកាបូនិកតិចជាងគេក្នុងស្មារតីនេះការអភិវឌ្ឍវិស័យទេសចរប្រកបដោយចីរភាពពិតជានឹងដើរតួនាទីគន្លឹះក្នុងការធានានៅការអភិវឌ្ឍមួយឈានឆ្ពោះទៅរកការកសាងសេដ្ឋកិច្ចបៃតងដូច្នេះការអភិវឌ្ឍទេសចរប្រកបដោយការទទួលខុសត្រូវនៅតាមមូលដ្ឋានដូចជាសហគមន៍ទេសចរធម្មជាតិសហគមន៍អេកូទេសចរទេសចរធម្មជាតិកសិទេសចរនិងទេសចរជនបទពិតជាបានចូលរួមចំណែកដល់កិច្ចការពារបរិស្ថាននិងប្រព័ន្ធជីវៈចម្រុះនិងរួមចំណែកទប់ទល់ដល់ការកើនឡើងកម្ដៅពិភពលោកឯកឧត្តមលោកជំទាវអស់លោកលោកស្រីរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនឹងអនុវត្តយ៉ាងសកម្មនៅយុទ្ធសាស្ត្រចតុកោណដើម្បីកំណើនការងារប្រសិទ្ធភាពនិងសមត្ថភាពឆ្ពោះទៅរកទៅការអភិវឌ្ឍលើគ្រប់វិស័យកម្ពុជាសម្រេចបានកំណើនសេដ្ឋកិច្ចគួរឲ្យកត់សម្គាល់ក្នុងអត្រាមធ្យមប្រចាំឆ្នាំ 10.6% ក្នុងអំឡុងឆ្នាំ 2003-2007 ដោយឡែកក្នុងឆ្នាំ 2010 សេដ្ឋកិច្ចកម្ពុជាបានវិលត្រឡប់ទៅរកភាពធូរល្អប្រសើរឡើងវិញក្នុងកំណើនប្រមាណ 5.5% ដោយរួមចំណែកពីកំណើននៃវិស័យទេសចរកសិកម្មនិងកាត់ដេរចំណែកឯអត្រានៃភាពក្រីក្ររបស់ប្រជាជនកម្ពុជាត្រូវបានកាត់បន្ថយពី 50% នៅក្នុងទសវត្ស 90 មកនៅត្រឹម 30% នៅឆ្នាំ 2007 និង 27.4% នៅឆ្នាំ 2009 ហើយត្រូវបានប៉ាន់ស្មានថានឹងបន្តធ្លាក់ចុះដល់ 19.5% នៅឆ្នាំ 2015 ខាងមុខនេះលទ្ធផលនេះកម្ពុជាត្រូវបានអង្គការសហប្រជាជាតិចាត់ទុកថាស្ថិតនៅក្នុងចំណោមប្រទេសឆ្នើមចំនួន5នៅក្នុងពិភពលោកដែលទទួលបាននូវសមិទ្ធផលយ៉ាងខ្លាំងក្លាឆ្ពោះទៅសម្រេចបាននូវគោលដៅសហសវ័តក្នុងឆ្នាំ2015ជាការពិតជោគជ័យនេះក៏បានឆ្លុះបញ្ចាំងយ៉ាងប្រជាក់នៅប្រសិទ្ធភាពនៃការអនុវត្តគោលនយោបាយនិងយុទ្ធសាស្ត្រនានារបស់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសការចូលរួមអនុវត្តប្រកប
ដោយការទទួលខុសត្រូវពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ជាមួយគ្នានេះទន្ទឹមពេលដែលសតវត្សទី21នេះត្រូវបានចាត់ទុកថាជាយុគសម័យនៃការធ្វើដំណើរនិងទេសចរវិស័យទេសចរត្រូវបានទទួលស្គាល់ថាជាជលករដ៏មានឥទ្ធិពលក្នុងការជំរុញសកម្មភាពសេដ្ឋកិច្ចការចូលរួមចំណែកបង្កើតនិងបង្កើនការងារជូនប្រជាពលរដ្ឋរាប់លាននាក់និងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជនយ៉ាងមានប្រសិទ្ធភាពក្នុងស្មារតីនេះរាជរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់និងផ្តល់ការគាំទ្រយ៉ាងខ្លាំងដល់ការអភិវឌ្ឍវិស័យទេសចរដោយចាត់ទុកវិស័យនេះជាវិស័យអាទិភាពមួយក្នុងចំណោមវិស័យអាទិភាពទាំង10ក្នុងការកសាងសង្គមសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនស្របពេលដែលផលិតកម្មនិងការនាំចេញអង្ករត្រូវបានកំណត់ជាមាសសហើយវិស័យទេសចរក៏ត្រូវបានចាត់ទុកថាជាមាសបៃតងក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនព្រមទាំងការចូលរួមដល់ការកសាងសេដ្ឋកិច្ចបៃតងក្នុងទស្សនៈនេះរាជរដ្ឋាភិបាលកម្ពុជាបានបន្តពង្រឹងហេដ្ឋារចនាសម្ព័ន្ធវិស័យទេសចរនិងការធានាតភ្ជាប់គ្នារវាងវិស័យទេសចរទៅនឹងវិស័យកសិកម្មការពង្រឹងហេដ្ឋារចនាសម្ព័ន្ធទេសចរនិងការធានាតភ្ជាប់ទំនាក់ទំនងរវាងវិស័យទេសចរនិងកសិកម្មគឺជាផ្នែកដ៏មានសារៈសំខាន់សម្រាប់លើកកម្ពស់ជីវភាពរបស់ប្រជាជនជាក់ស្ដែងសមាសភាពដ៏សំខាន់មួយនៃយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្នុងចំណុចនេះគឺការបង្កើតតំបន់ខ្សែក្រវ៉ាត់បៃតងឬតំបន់អភិវឌ្ឍកសិកម្មព័ទ្ធជុំវិញតំបន់ទេសចរទាំងឡាយដើម្បីសម្រេចឲ្យបាននូវការអភិវឌ្ឍទេសចរមួយដែលជួយដល់ប្រជាជនជនបទក្នុងន័យនេះដើម្បីផ្ដល់ការសម្រួលនិងផ្ដល់ភាពទាក់ទាញបន្ថែមដល់ការវិនិយោគឯកជនរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ខ្ពស់ទៅលើការធ្វើឲ្យប្រសើរឡើងនៅហេដ្ឋារចនាសម្ព័ន្ធទេសចរសំខាន់ៗទាំងឡាយដូចជាការអភិវឌ្ឍបណ្ដាញផ្លូវគមនាគមន៍ការកែលម្អអាកាសយានដ្ឋាននានានៅទីក្រុងភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុខេត្តកោះកុងនិងខេត្តដទៃទៀតយើងក៏កំពុងតែបង្ហូរទុនវិនិយោគយ៉ាងច្រើនផងដែរទៅលើការកសាងបណ្ដាញហេដ្ឋារចនាសម្ព័ន្ធកសិកម្មនិងទៅលើការផ្ដល់មធ្យោបាយសម្រួលផ្សេងទៀតសម្ដៅអភិវឌ្ឍតំបន់បៃតងនៅជុំវិញមជ្ឈមណ្ឌលទេសចរសំខាន់ៗទាំងនេះឯកឧត្តមលោកជំទាវអស់លោកលោកស្រីឆ្នាំ2010កម្ពុជាសម្រេចបានកំណើនទេសចរ 16% ជាមួយនឹងការមកដល់នៃទេសចរអន្តរជាតិប្រមាណជាង2,500,000នាក់និងចលនាទេសចរក្នុងស្រុកប្រមាណជាង7,000,000នាក់ក្នុងកំណើន 7% បន្ថែមទៀតទាំងនេះបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថែមទៀតថាកម្ពុជាមិនត្រឹមតែមានសុខសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសวัสดิភាពពេញលេញប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធតបជាប់ល្អប្រសើររមណីយដ្ឋានស្អាតសេវាល្អហើយស្ថានភាពសេដ្ឋកិច្ចកម្ពុជាក៏មានលំនឹងនិងល្អផងដែរសមិទ្ធផលជាវិជ្ជមានទាំងនេះសម្រេចបានដោយមានកិច្ចខិតខំប្រឹងប្រែងបន្តអនុវត្តយ៉ាងសកម្មនៅយុទ្ធសាស្ត្រការផ្សព្វផ្សាយទេសចរកម្ពុជាពរាជាណាចក្រអច្ឆរិយៈនិងចលនាប្រឡងប៉ណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដោយមានការចូលរួមយ៉ាងសកម្មពីគ្រប់ស្ថាប័នពាក់ព័ន្ធវិស័យឯកជននិងប្រជាជនទន្ទឹមនឹងការខិតខំប្រឹងប្រែងរបស់កម្ពុជាការសម្រេចបានសមិទ្ធផលជាវិជ្ជមានទាំងអស់នេះมันអាចកាត់ផ្តាច់បានពីកិច្ចសហការគាំទ្រក្នុងក្របខ័ណ្ឌអាស៊ានកិច្ចសហប្រតិបត្តិការមហាអនុតំបន់មេគង្គកិច្ចសហយុទ្ធសាស្ត្រកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាយយាវ៉ាឌីចៅប្រជាមេគង្គអិចម៉ិចកិច្ចសហប្រតិបត្តិការតំបន់
ត្រីកោនកម្ពុជាឡាវវៀតណាម CNV កិច្ចសហប្រតិបត្តិការកម្ពុជាឡាវមីយ៉ាន់ម៉ាវៀតណាម CLMV កិច្ចសហប្រតិបត្តិការតំបន់ត្រីកោនមរកតកម្ពុជាឡាវថៃនិងកិច្ចសហប្រតិបត្តិការជាមួយអង្គការអន្តរជាតិនានាជាពិសេសអង្គការទេសចរពិភពលោកព្រមជាមួយនេះដើម្បីបន្តជំរុញកំណើនទេសចរមកកាន់តំបន់អាស៊ាននិងជំរុញការធ្វើសមាហរណកម្មវិស័យទេសចរចូលរួមដល់ការកសាងសហគមន៍អាស៊ាននៅឆ្នាំ2015ខាងមុខរាជរដ្ឋាភិបាលកម្ពុជាសូមសម្ដែងនូវការគាំទ្រដល់ផែនការយុទ្ធសាស្ត្រទេសចរអាស៊ាន 2011-2015 ដែលទើបត្រូវបានអនុម័តដោយរដ្ឋមន្ត្រីទេសចរអាស៊ានកាលពីថ្ងៃទី17ខែមករាឆ្នាំ2010ខ្ញុំសង្ឃឹមថាយើងនឹងរួមគ្នាសម្រេចឲ្យបាននៅទស្សនវិស័យរួមអាស៊ាន2015នៅក្នុងការធ្វើឲ្យអាស៊ានក្លាយទៅជាគោលដៅទេសចរលំដាប់ពិភពលោកនិងផ្ដល់ភាពកក់ក្ដៅដល់ទេសចរដោយធានានៅការអភិវឌ្ឍទេសចរប្រកបដោយគុណភាពជេរភាពនិងការទទួលខុសត្រូវដើម្បីរួមចំណែកក្នុងការសម្រេចឲ្យបាននៅគោលដៅសហសវត្ថរបស់អង្គការសហប្រជាជាតិឆ្លៀតក្នុងឱកាសដ៏ត្រៃត្រានេះខ្ញុំសូមសម្ដែងនូវការគាំទ្រចំពោះសេចក្តីថ្លែងការណ៍រួមរបស់រដ្ឋមន្ត្រីទេសចរអាស៊ានសេចក្តីថ្លែងការណ៍រួមរបស់រដ្ឋមន្ត្រីទេសចរអាស៊ានចិនជប៉ុនសាធារណរដ្ឋកូរ៉េសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីទេសចរមហាអនុតំបន់មេគង្គនិងសូមគាំទ្រគំនិតរួចប្រាំជំរុញឲ្យមានកិច្ចសហប្រតិបត្តិការទេសចរអាស៊ានអារ៉ាប់ដែលស្របទៅនឹងចក្ខុវិស័យរបស់អាស៊ានសម្ដៅពង្រីកកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូរបស់អាស៊ានឲ្យកាន់តែទូលំទូលាយថែមទៀតដើម្បីរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនៃបណ្ដាប្រជាជាតិអាស៊ានក៏ដូចជាបណ្ដាប្រទេសជាដៃគូជាមិត្តឯកឧត្តមលោកជំទាវអស់លោកលោកស្រីខ្ញុំមានជំនឿយ៉ាងមុតមាំថាវេទិកាទេសចរអាស៊ានឆ្នាំ2011គឺជាឱកាសដ៏វិសេសវិសាលដែលមិនត្រឹមតែអនុញ្ញាតឲ្យមានការផ្សព្វផ្សាយនៅផលិតផលទេសចររបស់កម្ពុជាក៏ដូចជារបស់អាស៊ានទៅកាន់ពិភពលោកទាំងមូលប៉ុណ្ណោះទេប៉ុន្តែនឹងជួយលើកស្ទួយនិងបង្ហាញថែមទៀតពីសារៈសំខាន់នៃវិស័យទេសចរនិងបន្តជំរុញសកម្មភាពវិស័យនេះឲ្យកាន់តែទូលំទូលាយដើម្បីរួមចំណែកដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងសម្រេចបាននូវគោលដៅអភិវឌ្ឍសហសវត្ថរបស់អង្គការសហប្រជាជាតិព្រមទាំងចូលរួមដល់ការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនក្នុងតំបន់និងនៅលើសកលលោកទាំងមូលផងដែរខ្ញុំសង្ឃឹមជឿជាក់ផងដែរថាឯកឧត្តមលោកជំទាវអស់លោកលោកស្រីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងវិស័យសាធារណៈទាំងវិស័យឯកជននឹងខិតខំសហការរួមគ្នាថែមទៀតក្នុងការជំរុញអភិវឌ្ឍវិស័យទេសចរអាស៊ានជាពិសេសកិច្ចសហប្រតិបត្តិការរួមគ្នាដើម្បីសម្រេចឲ្យបាននៅចក្ខុវិស័យអាស៊ានឆ្នាំ2015អាស៊ានគឺជាគោលដៅទេសចរលំដាប់ពិភពលោកនិងផ្ដល់ភាពកក់ក្ដៅដល់ទេសចរនៅចុងបញ្ចប់ខ្ញុំសូមជូនពរឲ្យវេទិកានេះប្រព្រឹត្តទៅបានប្រកបដោយជោគជ័យហើយផ្ដល់ផ្លែផ្កាដ៏ល្អប្រសើរដែលនឹងចូលរួមវិភាគទានយ៉ាងសំខាន់សម្រាប់ជំរុញការអភិវឌ្ឍវិស័យទេសចរអាស៊ានប្រកបដោយគុណភាពជារាភិបនិងការទទួលខុសត្រូវខ្ញុំសូមប្រកាសបើកវេទិកាទេសចរអាស៊ានឆ្នាំ2011ចាប់ពីពេលនេះតទៅសូមអរគុណThank you.
សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតគោរពជូនសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានផ្តល់កិត្តិយសដល់ខ្ពង់ខ្ពស់បំផុតថ្លែងសន្ទកថាប្រកបដោយអត្ថន័យដ៏មានតម្លៃព្រមទាំងវត្តមានដ៏ឧត្តុង្គឧត្តមរបស់សម្តេចថតរូបអនុស្សាវរីយ៍នាឱកាសពិធីបើកមហាព្រឹត្តិការណ៍វេទិកាទេសចរអាស៊ានលើកទី30ឆ្នាំ2011We would like to extend a profound gratitude to Samdech Akka Moha Sena Padei Techo Hun Sen, Prime Minister of the Kingdom of Cambodia, for his brilliant and meaningful speech and for your honorable presence in the photo session on the occasion of the opening of the 30th ASEAN Tourism Forum of 2011. សូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅជូនចម្ពោះឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនឹងជាប្រធានគណៈកម្មការអន្តរក្រសួងដើម្បីរៀបចំវេទិកាទេសចរអាស៊ានឆ្នាំ2011និងសូមគោរពថ្លែងអំណរគុណចំពោះឯកឧត្តមរដ្ឋមន្ត្រីទេសចរនៃបណ្ដាប្រទេសអាស៊ានដែលបានផ្ដល់កិត្តិយសថតរូបអនុស្សាវរីយ៍ក្នុងទិវាដ៏អ្នកខត្រិតនេះ We would like to extend a profound thanks to His Excellency Deputy Prime Minister Minister in charge of Office of the Council of Ministers Chairman of ATF 2011 Organizing Committee And also profound thanks to Excellency ASEAN Tourism Ministers for your honorable presence in the photo session. សម្តេចលោកជំទាវឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិអន្តរជាតិជាទីគោរពកម្មវិធីជាបន្តនាងខ្ញុំសូមគោរពអញ្ជើញសម្តេចលោកជំទាវឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាភ្ញៀវកិត្តិយសជាតិអន្តរជាតិអញ្ជើញពិសាភោជនាហារដ៏មានឱជារសនិងរីករាយទស្សនាការសម្ដែងទស្សនីយភាពសិល្បៈអបអសាទរពិធីបើកជាផ្លូវការមហាព្រឹត្តិការណ៍វេទិកាទេសចរអាស៊ានលើកទី30ឆ្នាំ2011សម្ដែងជូនទស្សនាដោយសិល្បករសិល្បករនីនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈសម្ដេចលោកជំទាវ Excellency លោកជំទាវអ្នកអុកញ៉ា Distinguished guests, ladies and gentlemen, we are pleased to inform the commencement of the dinner.Please enjoy the delicious cuisine and our Cambodian artistic diverse performance performed by Cambodian Arts of the Ministry of Culture and Fine Arts will accompany you through the night. សូមគោរពអញ្ជើញទស្សនាដោយរីករាយ Please enjoy.បានឃើញផ្ទាល់ច្បាស់ដូននាងដូចសូបិនពេញបិណ្ឌសែនរីករាយទេសភាពអស់ចាក្រៃបីដូចពីភូមិថ្មីដែនដីអច្ឆរិយ៍យ៉ាងចំឡាក់ថ្មញញឹមទឹកស្ទឹងជាដំត្រៃជាពីភូមិថ្មីមួយដូចតារារៀងព្រះរាជាណាចក្រអច្ឆរិយ៍កម្ពុជាកម្ពុជាទស្សនាអាណាចក្រស្វែងយល់